សួស្តីណាកូនចៅញាតិមិត្តសិស្សទាំងអស់នេះក្រាន់តែជាការបង្ហាញការទៅធ្វើកិច្ចណាជួយដល់អ្នកដែលបាក់បែកគ្នាអ្នកដែលប្រត់ប្រាស់គ្នាឬក៏ខឹងសម្បាឆ្លោះបកែកគ្នាឲ្យស្រឡាញ់គ្នាវិញហើយនេះក៏គ្រូទៅធ្វើដើម្បីបង្រៀនបន្ថែមវិជ្ជាដល់សិស្សដែលនៅរៀនជាមួយគ្រូនឹងពុទ្ធិច្រើនរឿងខ្លះលោកគ្រូប្រើសិស្សឲ្យធ្វើឲ្យអនុវត្តឲ្យហ៊ានណាធ្វើនៅពេលយប់ប្រឡប់ណានេះគឺធ្វើឲ្យថ្ងៃលិចងឹតតែម្ដងព្រោះយើងធ្វើគឺនៅពេលដែលថ្ងៃកំពុងតែរៀបលិចគឺយើងធ្វើតែម្ដងហើយពុទ្ធិច្រើនគឺធ្វើនៅពេលយប់អញ្ចឹងហើយនេះគឺគ្រូធ្វើផ្ទាល់ខ្លះដើម្បីជាការបង្រៀនហើយជាការរៀនមើលពីទីតាំងដែលគួរនឹងធ្វើមើលពេលមើលវេលាការសុំទឹកសុំដីសុំចាស់ទឹកចាស់ដីសុំបើកផ្លូវវិធូននេះណាដើម្បីយើងជ្រោយយើងជ្រៀកយើងជីកយើងកប់ហើយនឹងការធ្វើនៅឧបកិច្ចសែនហៅនៅពពួកអស់អមនុស្សទាំងឡាយជួយវាសាតាមអ្វីដែលយើងបានដាក់មកដូចការសែនព្រេនជាដើមហើយមានច្រើនទីតាំងដែលលោកគ្រូបានបង្ហាញការធ្វើរិះសាទុកអ្នកខ្លះត្រូវជុំគ្នាគឺយើងមានត្រូវយករបស់ដែលគាត់បានធ្លាប់ធ្វើស្នែនឹងយកទៅរិះសាទុកហើយអ្នកដែលមិនទាន់ត្រូវគ្នាយើងធ្វើដំបងណាដំបងយើងធ្វើម៉េចយើងកប់យ៉ាងម៉េចហើយអញ្ចឹងទៅទៅឆ្លោះបកកាយគ្នាយើងកប់ម៉េចអានៅឆ្ងាយយើងយកទីតាំងណាដែលខ្ពស់ខ្ពស់ដូចជាជើងភ្នំឬអ្នកតាភ្នំអញ្ចឹងណាវត្តនៅលើភ្នំវត្តអត់លោកអញ្ចឹងទៅវត្តតែគ្មានបច្ចៈអធិការគង់គេហៅថាវត្តអត់មានប្រសងនោះកាយដែរណាដូចទីតាំងពពួកខ្មោចព្រាយណែកាយអាស្រមចាស់ចាស់គេចោលអញ្ចឹងទៅឬក៏ទីបច្ចេកដីបឆាអញ្ចឹងណាកន្លែងសការៈបូជាចាស់ចាស់វាច្រើនណាច្រើនតំណមនុស្សទីក្រុងចាស់ចាស់ជាដើមណាផ្ទះចាស់ចាស់ដែលគេបោះបង់ចោលដែលមានអញ្ចឹងទៅបង្រៀនណារៀនកូនចៅរៀនចង់រៀនរៀនតាំងចិត្តកុំឲ្យខ្លាចណាកុំឲ្យខ្លាចខ្មោចព្រៃវិស័យខ្លាចធ្វើមិនកើតទេសោតសោលដួលកាប់មុខងឹតមុខធ្លាប់ជួបណាក្មេងៗធ្លាប់ជួបអស់សិតតែប្រទេសណានៅមួយគ្រូនឹងជួបហើយហើមជើងហើមដៃណាគេមកប៉ះគេមកពីគេមកបលាចអីជួបប្រទេសឲ្យជួបប្រទេសអញ្ចឹងទៅយូរទៅខ្លែងខ្លាចហើយណាដល់ពេលណាយើងមិនជួបប្រទេសទេវាតែងតែខ្លាចហើយការធ្វើនោះមានច្រើនណាតាមកម្រិតកូនសិស្សគេត្រូវការពាក្យសាមញ្ញគឺថាតាមទឹកលុយផងដែរណាចង់ធ្វើសាហាវសាហាវចង់អាកាចកាចណាចង់អាក្រក់អាក្រក់ណាចង់អាលេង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 និយាយទៅតាមកម្រិតផងដែរអ្នកខ្លះទៅប្តីប្រពន្ធនោះយើងអាចធ្វើធ្ងន់បានដូចថាខលខូចខ្លាំងមានស្រីខ្លាំងអីតែអាគុំស្នេហ៍នោះមានច្រើនទី1គ្រាន់តែប្រមូលពិធីកិច្ចបន្ទុនចិត្តពិធីកិច្ចប្រមូលគុំតងហៅធ្វើអំពើស្នេហ៍អញ្ចឹងអ្នកខ្លះធ្វើឲ្យដល់កម្រិតអំពើស្នេហ៍សាហាវយូរនឹងទៀតហើយនៅក្នុងនេះគឺអត់មានអត់តន់មានអំពើស្នេហ៍ទេណាអត់តន់ទេអំពើស្នេហ៍លោកគ្រូនឹងបង្ហាញទៅពេលក្រោយអានេះគេហៅថាវាប្រហែលជា 50% នៃកម្លាំងអំពើពាក្យថាអំពើស្នេហ៍វាខ្លាំងវាវាយហៅថាអំពើបោះស្នឹងវាកាចសាហាវវាអាច
បង្កបញ្ហាផ្សេងផ្សេងប៉ះពាល់ខ្លះខ្លះមានអ្នករងគ្រោះហើយតែបើតែនេះអត់ទេគឺសិតតែជាអាគុំប្រមូលគុំតងខាប់ហៅបន្ទុនចិត្តឲ្យអាណិតឲ្យស្រឡាញ់ឲ្យវល់វ័យឲ្យជួបជុំឲ្យជាគ្នាឲ្យត្រូវគ្នាអញ្ចឹងណាបើថាអំពើស្នេហ៍តើដាក់ឲ្យស្រួលបើថាប្រើខុសយើងប្រើជួយមនុស្សខុសនាំអន្តរាយដែរជួយគេត្រូវឬអីហើយនេះកិច្ចសម្រាប់ជួយដល់អ្នកដែលបានធ្លាប់ជប់ជុំគ្នាត្រូវគ្នាហើយយើងបារម្ភខ្លាចវាមានអីយើងយកទៅរក្សាទុកគេហៅថានេះរក្សាទុកដើម្បីកុំធម្មតាទេកូនចៅទៅប្រើអីគ្នាមិនហ៊ានទុកផ្ទះឯងខ្លាចគូស្នេហ៍ឬក៏ប្តីប្រពន្ធឃើញអញ្ចឹងហើយយើងយកទៅរក្សាទុកយើងសូត្រផ្គុំចងអាគុំណាបតសិមាការពារបាំងបិទភ្នែកមនុស្សសត្វកុំឲ្យមកបំផ្លិចបំផ្លាញអញ្ចឹងណាហើយអញ្ចឹងហើយទៅយើងផ្ញើវធូននេះហើយយើងបតសិមាការពាររក្សាទុកណាឧបកិច្ចនៅដីដែលចាស់ទឹកចាស់ដីដោយគុំចងអាគុំព្រីណាឬក៏រក្សាយកថ្មយកអីសកតទៅណាអាហ្នឹងអញ្ចឹងណាកូនចៅណាហើយអញ្ចឹងហើយវាមានរបៀបរបបអីច្រើនណាមិនមែនតែឃើញគ្រូធ្វើអញ្ចឹងថាអានេះអំពើធ្មប់អីណាព្រេវិសាចអត់ទេណាវាជាក្បួននេះអាគុំដែលយើងធ្វើអញ្ចឹងណាណាមានក្បួនអាគុំជាច្រើនខុសខុសគ្នាហើយវាច្រើនអំពើដែលធ្វើទាំងអស់វាមានហេតុមានផលកិច្ចទាំងអស់មានហេតុមានផលអាគុំទាំងអស់មានហេតុមានផលគេការធ្វើរបស់លោកគ្រូនេះគ្រាន់តែជាការបង្ហាញហើយទៅរូបនេះគឺគេហៅថារូបបងតំណែងឬក៏ស្នងតំណែងដើម្បីធ្វើទៅដើម្បីយើងយករូបទៅកប់អស់យើងធ្វើរូបនឹងស្នងហើយអនាគតរូបនេះគេយកទៅកប់ដែរប៉ុន្តែគេយកទៅផ្គប់នៅកន្លែងណាមួយទៀតហើយនេះសិតតែជាការធ្វើកិច្ចផ្សេងផ្សេងតាមកម្រិតណាតាមប្រភេទនេះបញ្ហាអញ្ចឹងកូនចៅណាចង់ធ្វើកិច្ចគឺត្រូវមកជួបគ្រូដើម្បីគ្រូដឹងថានេះបញ្ហាកូនចៅនឹងធ្ងន់ធ្ងរកម្រិតណាត្រូវធ្វើបែបណាណាត្រូវយ៉ាងណាយ៉ាងណាគឺគ្រូដឹងមិនមែនចេះតែធ្វើលេងលេងណាយើងធ្វើអនឡាញផ្ញើតាមនេះតាមនោះទៅវាអត់ដឹងរឿងដូចយើងទិញថ្នាំអត់បានប្រឹកជំងឺអញ្ចឹងណាយើងទិញថ្នាំអត់ប្រឹកជំងឺយើងឈឺកាន់តែធ្ងន់យើងរងយើងទៅជាអ្នករងគ្រោះវិញណាយើងទៅជាអ្នកហៅថាត្រូវអាគុំដោយអចេតនាវិញណាហើយអញ្ចឹងហើយគេដាច់ខាតយើងមានជំងឺយើងឈឺយើងស្កាត់យើងមានបញ្ហាត្រូវតែមកជួបគ្រូមកឲ្យគ្រូជួយដឹងមូលហេតុនេះអ្នកខ្លះធ្វើតិចធ្វើច្រើនធ្វើខ្លាំងធ្វើខ្សោយកឆាប់មកគុំបែបណាបែបណាដោះស្រាយឬទៅតែដោះគ្រោះជុំជាមាចងអាគុំស្រ័យសិលស្រ័យអីគួរចៅដេញឧបទ្រពរៃមកផកចប់អីខ្ញុំផ្សេងផ្សេងថាកាលគ្រូឃើញថាដាក់ស្នែទៅក៏បានមកហើយក៏វាមិនសុខដែរចៅសាភៀកទីទៀងទៀតនឹងវាបាត់សៃតាមក្បួនតម្រាវាមិនយើងក៏មិនធ្វើដែរអញ្ចឹងយើងគិតពិចារណាណាណាកូនចៅអស់នេះណាគិតពិចារណាទៅណាឲ្យបានថាវាត្រូវយ៉ាងម៉េចគុំម៉េចអីណាប្រៃពុនដែលខ្លួនគ្នាបាក់គ្នាឲ្យមកជួបជុំគ្នានេះវិញណាកាត់កាត់ឲ្យកូនចៅបានមើលបានឃើញណាអញ្ចឹងហើយអស់គ្នាណាដោយមុនគុណគេថាក្រមើលទៅមិនមែនជាការដែលគួរស្អាងនៃណាទេគាត់តែចែកម្លេងកូនចៅក៏មើលរឿងចានបិអ្នកខ្លះមើលរឿងចានបិអត់ដឹងទេថាអូយកាច់ធ្វើម៉េចធ្វើម៉េច
ឮតែឃើញតែគេធ្វើរੂសូននៅផ្លុំផែតផែតមកមែនទេណាកិច្ចមានច្រើនណាណាតោះយើងដឹងរឿងហើយយើងគ្រូនឹងគាត់ចេះណាចេះបំបែកចេះយល់របៀបដូចពេទ្យអញ្ចឹងរៀនពីសាលាដូចគ្នាសំខាន់ពេលដែលប្រើហ្នឹងតើដុកទ័រណាមានបច្ចេកទេសជាងដុកទ័រណាការពិគ្រោះយោបល់ដើម្បីដឹងហេតុការប្រើថ្នាំការព្យាបាលមើលថែទាំលើកចិត្តចិត្តសាស្ត្រអញ្ចឹងអាគុំក៏អញ្ចឹងដែរណាមិនមែនដោយអត់វិជ្ជាទៅធ្វើកើតទេណាកាន់តែវៃឆ្លាតកាន់នឹងបានណាហើយមានពេលមានរដូវណាហើយរើសថ្ងៃមានរឹកចេញដំណើរទៀតមិនចិត្តទៅធ្វើទេដើរទៅធ្វើប្រេះផ្ដាសអាម៉េចរបស់ជីវិតជីវិតរបស់គេណាយើងយកជីវិតរបស់គេមកលេងមិនធ្វើខុសនាំអន្តរាយដល់អញ្ចឹងហើយយើងពេលខ្លះដូចយើងលេបថ្នាំយើងទៅរោពេទ្យលេបចុះលេបឡើងងាប់អញ្ចឹងទៅចេះប្រយ័ត្នណាទុកបាន